ក្រុមបាល់ទាត់ទាំង13នេះជាអ្នកគ្រប់គ្រងឈ្នះពានរង្វាន់ UEFA Champions League បានច្រើនរដូវកាលជាងគេការប្រកួតក្របខ័ណ្ឌ UEFA Champions League គឺជាពានរង្វាន់មួយដែលប្រមូលផ្ដុំទៅដោយក្រុមជើងខ្លាំងនៃលីគកំពូលអឺរ៉ុបដើម្បីមកប្រកួតប្រជែងគ្នាដណ្ដើមពានរង្វាន់មួយនេះហើយសម្រាប់រដូវកាលថ្មីនេះផងដែរ UEFA Champions League បានឈានមកដល់វគ្គ4ក្រុមចុងក្រោយហើយនៅក្នុងចំណោម4ក្រុមនោះមានដូចជាក្រុមការពារតំណែងជើងឯកចាស់ Real Madrid Manchester City និងក្រុមរួមទីក្រុងរបស់ប្រទេសអ៊ីតាលី AC Milan និង Inter Milan ក៏ប៉ុន្តែប្រិមិត្តដែលតាមដាន UEFA Champions League កន្លងមកតើធ្លាប់ដឹងដែរទេថាក្រុមមួយណាដែលឈ្នះពានរង្វាន់មួយនេះបានច្រើនជាងគេដូច្នេះថ្ងៃនេះយើងនឹងមកស្គាល់ក្រុមទាំង13ដែលធ្លាប់ឈ្នះពានរង្វាន់ UEFA Champions League បានច្រើនរដូវកាលជាងគេទី13ក្រុម Tokyo Chelsea ឈ្នះពានរង្វាន់ UEFA Champions League បាន2រដូវកាលទី12 FC Porto ឈ្នះបាន2រដូវកាលទី11ក្រុម Nottingham Forest របស់អង់គ្លេសធ្លាប់ឈ្នះពានរង្វាន់មួយនេះបាន2រដូវកាលទី10 Benfica របស់ Portugal ឈ្នះពានរង្វាន់មួយនេះបាន2រដូវកាលទី9 Juventus ធ្លាប់ឈ្នះបាន2រដូវកាលទី8 Inter Milan ឈ្នះបាន3រដូវកាលទី7 Manchester United ធ្លាប់ឈ្នះបាន3រដូវកាលទី6 Ajax របស់ប្រទេសហូឡង់ធ្លាប់ឈ្នះបាន4រដូវកាលទី5ក្រុមអ្នកមានបុណ្យបាសេឡូណាធ្លាប់ឈ្នះពានរង្វាន់មួយនេះបាន5រដូវកាលទី4ហុងក្រហមលីវើពូលឈ្នះពានរង្វាន់ Champions League បាន6រដូវកាលទី3ក្រុមខ្លាំង Bayern Munich ឈ្នះបាន6រដូវកាលទី2ក្រុម AC Milan របស់អ៊ីតាលីធ្លាប់ក្រងតំណែងជើងឯកមួយនេះបាន7រដូវកាលចំណែកឯលេខរៀងទី1គឺក្រុមស្ដេចស Real Madrid របស់ប្រទេសអេស្ប៉ាញឈ្នះពានរង្វាន់ UEFA Champions League បាន14សម័យកាលប្រិយមិត្តកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាបន្តបន្ទាប់ទៀត